ងអាយខូចអីដែរតាមមិនតិចអស់មកតាមបានសម័យវីដេអូថ្មីចេះចូលឡើងពេញហើយឈ្មោះអូវីនមិនឈ្មោះស៊ីនមិនចឹងឈ្មោះអាយក៏ថតបាន4 5វីដេអូក៏ដោះឈ្មោះអាយឈ្មោះស៊ីនរបស់ខ្ញុំមានស៊ីននឹងអាយអាយរបស់វាមែនបីណា3 4តាវិញបដៃឲ្យឆាប់អស់ខ្មៅវិញអត់អីខ្ញុំតាខ្ញុំថតឡើងគាត់ទុយឲ្យគាត់អស់ថត5គឺវាថតអស់ងាមវិញអត់ពីយីក្ដីអត់ហ៊ានយកទេក្ដីខ្លួនហ្នឹងហ៊ានយកទេអូនេះក៏បត់ទៀតបត់ជើងនេះអូនលោកលោកមកខូចមកក្តីអញ្ចឹងវាខំតលាក់ខំតលាក់វាឆ្អែតហ Thank you.